ស្វាគមន៍មកកាន់ Channel សុខហេងរីដឺតាមទិញយូរហើយមានដឹងថាមកខ្វៃអឺនិយាយថាមិនអត់ពេលមែនយូរទិញបានសាន់ចូប្រធានក្រុម Manchester United កីឡាករ Harry Maguire ជឿជាក់ថាកីឡាករ Jadon Sancho នឹងមានភាពអាជីពដ៏អស្ចារ្យនៅកីឡដ្ឋាន Old Trafford ជាការពិតណាស់កាលពីពេលថ្មីៗនេះ Man U បានប្រកាសជាផ្លូវការអំពីការចុះទៅលេខាយក Sancho ពី Borussia Dortmund នៅក្នុងតម្លៃ73លានផោនប្រមាណ100លានដុល្លារហើយកីឡាករសញ្ជាតិអង់គ្លេសខាងលើត្រូវបានគេរំពឹងថានឹងជោគជ័យជាមួយនឹងបេសិកក្រហម Maguire បាននិយាយថានៅពេលដែល Sancho ចុះកុងត្រាច្បាស់ណាស់គាត់នឹងមានអាជីពដ៏អស្ចារ្យជាមួយ Man U ហើយគាត់ក៏ជាផ្នែកដ៏សំខាន់របស់យើងក្នុងការទទួលបានជោគជ័យនាពេលអនាគតគាត់ជាកីឡាករលំដាប់កំពូលនិងមានទេពកោសល្យដ៏អស្ចារ្យទោះបីជាគាត់វ័យក្មេងក៏ដោយសម្ដីរបស់ Harry Maguire សហាយម្លេះ D Meko ថាបើ Mbappe មិនបន្តកុងត្រា PSG គួរប្រាថ្នាក្តៅដាក់គេបែបនេះទៅព័ត៌មានចចាមារ៉ាមួយទៅបានផ្ទុះឡើងថាខ្សែប្រយុទ្ធ Kylian Mbappe បានប្រាប់ថ្នាក់លើរបស់ក្លឹបសេដ្ឋីបារាំង Paris Saint-Germain ថាគេមិនបន្តកុងត្រាថ្មីជាមួយក្លឹបឡើយគណៈដែលកុងត្រាចាស់នៅសល់ដល់តែមួយឆ្នាំទៀតឯណោះលើដូច្នេះលោក Eric D Meko ដែលជាអតីតកីឡាករជំនួយចិត្តបារាំងបាននិយាយថា PSG មិនគួរអោនក្បាលខ្លាចអំណាចរបស់កីឡាករវ័យក្មេងរូបនេះឡើយទៅទៅវិញលោកគិតថាក្លឹបគួរតែប្រាថ្នាក្តៅដាក់ឲ្យ Mbappe អង្គុយក្អីបំរុងមួយឆ្នាំពេញតែម្ដងបើសិនជាគេពិតជាបដិសេធមិនបន្តកងត្រាពិតមែនលោក D Meko បានថ្លែងប្រាប់ OMC Sport ថាបញ្ហាគឺបើសិនជាគេចាក់ចែងពីដៃកងត្រាគឺមានន័យថាគេជាអ្នកទទួលបានផលប្រយោជន៍មិនមែនក្លឹបទេអ្វីដែលក្លឹបគួរធ្វើគឺប្រើប្រាស់អតិពលនិយាយប្រាប់គេថាតើអ្នកមិនចង់បន្តកងត្រាជាមួយយើងឬអញ្ចឹងអ្នកគួរតែអង្គុយក្អីបំរុងមួយឆ្នាំពេញដែលនៅសល់ទៅប៉ារីសគួរតែធ្វើបែបនេះដែលមានន័យថាវាជាការបង្ហាញអ្នកគ្រប់គ្នាថាគេមិនអាចធ្វើខ្លួនធំជាងក្លឹបនោះឡើយគួរបញ្ជាក់ផងដែរថា Kylian Mbappe ចំណាយពេល4រដូវកាលជាមួយក្លឹប Paris Saint-Germainដោយបានជួយឲ្យក្លឹបលើកពានលីកអង3ដងនិងឡើងមកកាន់ពាក្យប្រជប្រត Champions League ម្ដងទៀតកីឡាករវ័យ22ឆ្នាំលោកនេះរកបាន111គ្រាប់ក្នុងការបង្ហាញខ្លួន127ប្រកួតតារាឆ្នាំស្ពឺម្នាក់កំពុងស្នើសុំក្លឹបចាក់ចេញក្រោយពីការបកដររបស់ក្រុមបកថ្មីលោក Nuno ខ្សែការពី Toby Adderall ត្រូវបានគេរាយការណ៍ថាកំពុងស្នើសុំក្លឹបទៅតាមស្ពឺដើម្បីចាក់ចេញនៅពេលទីផ្សារដោះដូរកីឡាករបានដំណើរការឡើងវិញរដូវក្តៅខាងមុខជាស្ដេចកីឡាករ Basic វ័យ32ឆ្នាំរុកនេះនៅសល់រយៈពេលត្រឹមតែ1ឆ្នាំទីប៉ុណ្ណោះលើកិច្ចសន្យាបច្ចុប្បន្នជាមួយស្ពឺហើយវាត្រូវបានគេរាយការណ៍ទៀតថា Adderall ហាក់មិនមែនជាជម្រើសមួយដែលក្រុមបកថ្មីត្រូវការនោះទេរំលឹកថាលោក Nuno Espirito Santo ត្រូវបានតែងតាំងជាអ្នកកិច្ចការថ្មីក្នុងកិច្ចសន្យារយៈពេល2ឆ្នាំបន្ទាប់ពីក្លឹបព្យាយាមអស់រយៈពេល72ថ្ងៃដើម្បីស្វែងរកអ្នកចូលមកស្នងតំណែងរបស់លោក Jose Mourinho ហើយមិនតែប៉ុណ្ណោះលោក Nuno ត្រូវបានគេរំពឹងថានឹងអនុញ្ញាតឲ្យ Alderweireld ចាក់ចេញចំពីក្លឹបនៅទីក្រុងឡុងមួយនេះកំពុងបង្ហាញការចាប់អារម្មណ៍ខ្លាំងលើខ្សែការពារក្រុម Lyon Joachim Andersen ដែលបង្ហាញទម្រង់លេងល្អក្នុងអំឡុងពេលខ្ចីជើងនៅ Fulham លើពីនេះក្លឹប Spurs ក៏បានដាក់កូនដៅលើខ្សែការពារកណ្ដាលរបស់ក្លឹប Sevilla កីឡាករJules Koundé និង Takehiro Tomiyasu របស់បូឡូញ៉ាផងដែរហើយនេះមានន័យថា Alderweireld ប្រហែលជាមិនមានកន្លែងឈរជើងទៀតឡើយកីឡាករពីររូបសង្គមខ្ពស់អាចតាមស្មើឬនាំមុខក្របបាល់ Ronaldo នៅយប់នេះយប់នេះនៅ Euro 2020ក្នុងចំណោម4ក្រុមយើងនឹងរកឃើញពីក្រុមផ្សេងទៀតដែលត្រូវឡើងទៅកាន់វគ្គពាក់កណ្ដាលប្រជប្រដ្ឋហើយនិយាយពីស្ថិតិកីឡាករវិញចំពោះការរកក្របបាល់ក៏យើងមានរឿងគួរឲ្យចាប់អារម្មណ៍ដែរនោះគឺ Cristiano Ronaldo ត្បិតបាត់ធ្លាក់ចេញពី Euro 2020ហើយក្តីតែចំនួនក្របបាល់របស់លោកមាន5គ្រាប់នៅនាំមុខគេដដែលយ៉ាងណាយប់នេះបើមានកីឡាករពីររូបដែលសង្គមខ្ពស់អាចតាមស្មើឬបំបីកំណត់ត្រាក្របបាល់របស់ Ronaldo បាននោះគឺកីឡាកររបស់សាធារណរដ្ឋឆែកនិងអង់គ្លេស Ronaldo ដែលមាន5គ្រាប់តាមពីក្រោយដោយ Patrick Schick របស់ឆែកដែលមាន4គ្រាប់ហើយម្នាក់ទៀតគឺ Raheem Sterling ដែលមាន4គ្រាប់អញ្ចឹងបើពួកគេអាចបន្ថែមគ្រាប់បាល់យប់នេះគឺអាចរំកិលតាមស្មើឬនាំមុខខ្លាចជា Top Scorer លើ CO7 បានហើយប៉ុន្តែបើអត់ទេក៏នៅសល់ឱកាស2វគ្គបន្ថែមទៀតឲ្យតែក្រុមពួកគេអាចឡើងទៅកាន់វគ្គបន្ទាប់បញ្ជាក់ថាក្រៅពីពួកគេទាំងពីរក៏នៅសល់កីឡាករផ្សេងទៀតដែលមានក្របបាល់អាចតាមស្មើរ៉ូណាល់ដូគ្រាន់ថានៅមានកម្រិតឆ្ងាយទោះយ៉ាងដូចជាអាល់វ៉ារ៉ូ ម៉ូរ៉ាតា របស់អេស្ប៉ាញមេឡេរបស់ដាណាម៉ានិងយ៉ាម៉ូលេនកូឬយ៉ារ៉េមឆាក់របស់អ៊ុយក្រានជាដើមដែលមានពីរគ្រាប់រៀងគ្នាសតគេតចេញមុខតបទៅលោកម៉ូរីញ៉ូភ្លាមរឿងចង់ឲ្យទុកជើងកីឡាករ4រូបនេះពេលប៉ះអ៊ុយក្រែនគ្រូបង្វឹកលោករ៉េសតគេតហាក់មិនបានខ្វាយខ្វល់ជាមួយការលើកឡើងដែលចង់ឲ្យគាត់ទុកជើងកីឡាករអង់គ្លេសមួយចំនួននេះព្រោះខ្លាចប្រឈមនឹងការផ្ជួសឈ្មោះនៅក្នុងវគ្គបេក្ខនាប្រជប្រដ្ឋពីរំបានយូរ៉ូ2020នេះជាស្ដែងកីឡាករ Phil Foden, Declan Rice, Calvin Phillips និង Harry Maguire សុទ្ធតែទទួលបានការលើកនៅមុនពេលឡើងមកដល់វគ្គ8ក្រុមចុងក្រោយទៅលើក្រុមអ៊ុយក្រែនរាត្រីនេះហើយប្រសិនបើពួកគេចូលលេងការប្រកួតនេះហើយទទួលបានការលើកមួយទៀតនៅពួកគេនឹងត្រូវអវត្តមាននៅក្នុងការប្រកួតវគ្គ4ក្រុម
và sân phụ kê ạch dọc chân nè. Giờ nào có đôi chương trình lục rồi khiến bàn lực tật chật đọc rộng ổng khá lê đảm bây trở rơi dọc cầm lãng phình lên mũi xâm rạp lên trong đồng bóng tôi cầm mũi kren. Hãy có chưa chạy thả ca tục chương kỳ lạc cầu xâm khán ạch nhằm phát đọc phiếp cổ thân nạng đọc rộng tòa cầm nạch chạy chìm hẳn khán. Đói lại xâm rạp lục cho xe mũi nhau màn bàn dọc chân đọc nụ tế đại quạt bàn chìm rơi bản tin đã thay lãnh đi khả năng xuất sắc trên trường mặt đỏ, cứu vong bắc cầm chấm dứt ông lê, lục sát ghét ba tử tui thả, quân đang chờ rơi do cầm đỏ khang khá mũi, hỏi các đội ukraine khi chịu chấm nói sầm khang đại có trời bắt đỏ lơ, lớp ហ្វរ៉ាន់ដេសត្រាប់តានីយីពីគួរឲ្យភ្ញាក់ផ្អើលបែបនេះក្រោយមកតាប់រំតោកងតារាថ្មីជាមួយមែនយូតារាឆ្នាំរបស់ក្រុមបេសិកក្រហមមែនឆេស្ទើយូណៃតេដគីឡាករប្រូណូហ្វណាន់ដេសបាននិយាយបែបលេងសើចថាពេលនេះរូគេនឹងត្រូវរងចាំយ៉ាងហោចណាស់មួយឆ្នាំទៀតដើម្បីមានអ្នកស្នងអាលី 8 ពីឈុនម៉ាតាបន្តពីខ្សែបម្រើជាស្ប៉ៃរុងនេះបានចុះព្រមកងតារាថ្មីរយៈពេល1ឆ្នាំទៀតនៅអ៊ុលត្រាហ្វតចេសដាញ់ក្លឹបយូណៃតេដបានធ្វើការបញ្ជាក់យ៉ាងច្បាស់ថាម៉ាតានឹងមិនចាក់ចេញទៅណានោះទេបន្តពីគេបានព្រមបន្តកងតារាថ្មីបន្ថែមទៀតស្រាប់ពេលកិច្ចសន្យាចាស់ត្រូវផុសពលភាពកាលពីខែមុនហើយយ៉ាងណាមិញហ្វណាន់ដេសដែលធ្លាប់ទៅពីអាយលេ 8 នៅក្រុមស្ព័រទៀង CP មុនពេលទទួលយកអាយលេ 8 វិញក្រោយផ្លាស់មកលេងអ៊ុលត្រាហ្វតបាននិយាយថាឥឡូវនេះរូគីនឹងត្រូវរងចាំមួយឆ្នាំដើម្បីមានឱកាសបានពាក់អាយលេ សំណប់ចិត្តរបស់ខ្លួនវិញនេះមិនតែប៉ុណ្ណោះខ្សែបម្រើបតីការរូបនេះបានសរសេរនៅលើបណ្ដាញសង្គមរបស់ខ្លួនថាខ្ញុំគិតថាខ្ញុំមិនត្រូវរងចាំពាក់អាយលេ 8សូមអបអរសាទរដល់បងប្រុសបងពិតជាសោកនឹងទទួលបានកងត្រាថ្មីនេះបងគឺជាគំរូនិងជាការបំផុសកម្រិតដ៏ល្អទាំងនៅលើនិងក្រៅទីលានរបស់ខ្ញុំសៀរ៉ាហូចាត់ខ្លាំងក្រោយឃើញកីឡាករអ៊ីតាលីរូបនេះសម្ដែងហូហាត់ពេកពីលេងទល់បេសិកជើងចាស់លោកអាលិនសៀរ៉ាបានធ្វើការស្ទីបន្ទោចំចំទៅលើខ្សែប្រយុទ្ធសៀរ៉ាអ៊ីម៉ូប៊ីឡេបន្ទាប់ពីគេបានធ្វើពុតជារងរបួសអបឡងពេលទទួលជ័យជំនះនៅក្នុងការប្រកួតវគ្គ8ក្រុមចុងក្រោយរបស់ក្រុមជម្រើសជាតិអ៊ីតាលីទៅលើបេសិកកាលពីយប់មិញនេះជាក់ស្ដែងនៅមុនពេលរកគ្រាប់បាល់បោកឆាករបស់កីឡាករនីកូឡូបារេឡាសម្រាប់អ៊ីតាលីនៅឯកលក្ខឋានអេលៀនសអារីណាខ្សែប្រយុទ្ធរបស់ក្លឹបឡាស៊ីអូកីឡាករអ៊ីម៉ូប៊ីឡេបានប៉ះទង្គិចជាមួយកីឡាករក្រុមបេសិកហើយគេក៏បានដួលនៅក្នុងប្រអប់គ្រោះថ្នាក់ភ្លាមៗហើយបានយកដៃកាន់ជើងស្ដាំរបស់គេដើម្បីបង្ហាញពីការជឿចាប់ខ្លាំងនឹងទាមទារឲ្យមានការផ្ដល់បាល់ពិន័យពេលណាទីផងដែរតែទោះជាយ៉ាងណាក៏ដោយអញ្ញាកណ្ដាលបានផ្ដល់បាល់ចំណេញដល់ខាងក្រុមអ៊ីតាលីដើម្បីលីបន្តស្រាប់ពេលបារេឡាមានឱកាសសុតគ្រាប់បាល់ចូលទីបានសម្រេចតែម្ដងហើយភ្លាមនោះអ៊ីម៉ូប៊ីឡេស្រាប់តែបានងើបឡើងវិញភ្លាមៗហើយរត់ទៅចូលរួមអបអរគ្រាប់បាល់ជាមួយមិត្តរួមក្រុមរបស់គេដោយមិនមានការឈឺចាប់អ្វីទៀតឡើយហើយដោយមើលឃើញពីសកម្មភាពដ៏គួរឲ្យភ្ញាក់ផ្អើលនេះលោកសៀរ៉ាបានបង្ហាញពីបាតុកម្មរបស់លោកភ្លាមចំពោះកីឡាករវ័យ31ឆ្នាំខាងលើដែលមើលទៅហាក់ដូចជាទង្វើគួរឲ្យអាម៉ាស់បំផុតមួយលើពីនេះបារោះចិត្តអង់គ្លេសបាននិយាយប្រាប់ BBC ថាខ្ញុំមិនចង់សោកទេពីព្រោះនោះជារឿងគួរឲ្យអាម៉ាស់ខ្លាំងណាស់អ្នកអាចមើលឃើញថាគាត់ក្រឡេកទៅមើលអាញាកណ្ដាលមុនពេលដួលនៅលើទីលានវាពិតជាទង្វើគួរឲ្យអាម៉ាស់ខ្លាំងណាស់លបៃថារ៉ាម៉ូសសុកចិត្តបដិសេធប្រាក់ឈ្នួលខ្ទង់10លានផោនពីក្លឹបមួយនៅ PL ប្រចាំដោយចូល PSG ជាងយោងតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញដឹងថាកីឡាករសុកចិត្តរ៉ាម៉ូសបានច្រានចោលការចាប់អារម្មណ៍ពីសំណាក់ក្លឹបសេចក្រហម Manchester United ប្រចាំទទួលបានការផ្ទេរទៅលេងឯក្លឹប Paris Saint-Germain ជាងចេស្ដែងសកម្មភាពសញ្ជាតិអេស្ប៉ាញរូនីបានសម្រេចចិត្តចាកចេញពីក្លឹប Real Madrid បន្ទាប់ពីកិច្ចសន្យារបស់ខ្លួនឈានដល់ពេលផុសកំណត់ក្រោយរួមរស់អរយៈពេល16ឆ្នាំជាមួយក្លឹបនៅក្របខ័ណ្ឌ La Liga មួយនេះហើយយ៉ាងណាមិញ PSG បានក្លាយជាក្រុមនាំមុខគេដើម្បីចុះតលេខាលើរ៉ាម៉ូសប៉ុន្តែទោះជាយ៉ាងណាយោងទៅតាមរបាយការណ៍ពី Daily Star បានបង្ហាញដឹងថាក្លឹប Manchester United ក៏មានឆន្ទៈក្នុងការផ្តល់ជូនកីឡាករវ័យ35ឆ្នាំរូបនេះនៅប្រាក់ឈ្នួលប្រមាណ 200,000 ផងក្នុងមួយសប្តាហ៍បូករួមទាំងជម្រើសក្នុងការបន្តរយៈពេល1ឆ្នាំបន្ថែមទៀតគូបញ្ជាក់ថាកញ្ចប់ប្រាក់ឈ្នួលដែលក្លឹប Premier League ចង់ផ្តល់នេះគឺមានចំនួនសរុបប្រហែល10លានផងក្នុងរដូវកាលហើយវាត្រូវបានគេនិយាយទៀតថាវាមានចំនួនច្រើនជាងអ្វីដែលក្រុម PSG ផ្តល់ជូនសម្រាប់ Ramos ទៅទៀតប៉ុន្តែបើយោងតាម Le Gip បានអះអាងថា Ramos មិនបានចាប់អារម្មណ៍ជាមួយក្លឹប Man U នោះទេដោយគេគ្រាន់តែចង់ផ្ទេរទៅលើក្លឹប PSG ប៉ុណ្ណោះគណៈប្រពន្ធរបស់ដែននេះក៏បានរាយការណ៍ផងដែរថាមានភាគីទាំងពីរកំពុងខិតជិតបញ្ចប់កិច្ចព្រមព្រៀងជាមួយគ្នាផងដែររកពី World Cup 2014មានតែកីឡាករ4រូបនេះគត់ដែលរកគ្រាប់បាល់បានច្រើនជាង Zakiri ស្វីយុបមិញបីតែបង្កើតប្រវត្តិសាស្ត្រថ្មីទៀតហើយតែសក់ស្ដាយបានចាញ់នៅបាល់ថែមម៉ង Penalty ទល់អេស្ប៉ាញដល់លទ្ធផល 3-1 ក្រោយ90នាទីលេងស្មើ 1-1 ក្រុមស្វីរកថាធ្វើបានល្អហើយព្រោះក្រោយបង្កឲ្យមានបាល់ On Goal ពួកគេក៏ព្យាយាមតាមស្មើវិញដោយការសុតរបស់ Zedan Zakiri ហើយដល់នាទីទី77រងការពិន័យការក្រហមមួយទៀត
đại tốc tốc làm rồi phải tì tầm rom ban bên cả sốt penalty để giấy pi zakiri kết phơi ban lo tăng pi vẹn đầm bông hà đội rồi pi pom phải sàn đi sản rập rập bao kim mid bay rập hai tại bà rập tăng pi bật cả rụm đáp pi pop lock fifa world cup pi pom đầm bốn sản rập cái là câu lập pool sản rập miền trầm bay rập nơi cả bên chập tì ở chân bên chết bà ta rập bay cả pi opta bài đăng thả mid tại cái là câu bốn rụt cốt đã mid tẹt tẹt rập ban lo chiến zakiri rập tăng pi world cup pi pom đầm bốn nửa mậu đã rụm miền ivan perisic croat trầm bốn rập romelu lukaku basic đập rập Anthony Griezmann barang đầm mùi crop, nâng Cristiano Ronaldo Portugal đầm bầy crop. Bên chạc, rốt tay kỳ lạc con đầm bọn ở rộp. Lớn ca kỳ lạc con chạy phim bốn chân năm nơi Chelsea dùm bạch tiết tới club thamay krai lịch cầm pool ở rộp. Đầm nâng lớn ca bàn chọc sai trên bị club tàu kia Chelsea đầy kỳ lạc con Victor Moses bàn dùm bạch tiết chỉ lạc nạ chân trai tới căn club Sparta Moscow hai krai bị xây chương mùi rỉ dạp phiên môn. Các tên đi kỳ thơ làng krai Chelsea đã ở club Russia xây chương mùi rỉ đời ca lúc mơ khinh thả lộ nâng kỳ lạc con đăng thạc mình ở các bàn lên đến Stamford Bridge Park có dùm rách chạy play tại mặt đoàn tư. Một xe kiếm biến chung chỉ kỳ lạc của robot tàu khíu tăng bị chân nằm bị bọn đập bí. Tại màn sức bàn liên đòi trâm tài khách chương tài căn club thamay chỉ bàn tòa bàn tòa. Bàn đánh chí tài ca liên ở Chelsea kỳ lạc của dân đi Syria. Bàn trâm tài chỉ khi player chấm đoàn lục Rafa Ebanate nâng Anthony Conte nơi đặc nộp bàn đó. Giang nà ca xâm rạch tài kỳ lạc của vây sang dục chân nằm sàn đi. Lưu thà Chelsea tự tuôn bàn prạ bà màn. Pram biến ở râu hay bàn tòa lưu đầm đăng thà nâng dục nửa nam bầu chấm nô đầm nành bà dục slap sdám. Này bắt bằng tờ nước tiếp. Bà rút bà chế bọn cầm miên kỳ lạc của đồ tây cầu trường sạp. Bên chết thà mô xe rồi đời ca môn linh ai spạc thà mùi sku. Kế bằng hành khuôn mà phê bà cốt rồi bàn bồn cọp nâng ả dĩ bồn lực. Nơi ca châu chương sở rộng mùi bọn pram rồi càng xe mùi tí lưu tiên liên. Này cầm trơ khlác cầm bông tình tương rung trăm. Mưa thà ta kê ách nâng miên ở ca bà chê nhả. Đất cơm chá bàn đà riêng ná nơi ca bà cốt Champions League kháng mộc. Rốt bích vây khám mê rồi bỏ sát gắt cầm phong mình bà cọp rồi chia thả ảnh lên bàn rửa ớt bê bảo Ukraine. Nơi giúp đi vì liên mong phí xôn xôn đi tiên rầm lương ở triết cầm Ukraine nên trời tổ tăng cầm tạo cầm nói ổng khá lê. Nơi cáp rồi cốt vẹp rầm bay cầm chồng cơ rau dù rồi bị bỏ mập hay hay cầm bài đường chân nhạc nên trời bà rồi vinh cầm chèc rửa đàn mạng nơi vẹp bè cầm đạp rạch bọt. Chứa thả nè cầm trời chỉ tràn bà cọp trên đỉ dây tục môn thả ổng khá lê mình dừng cầm tràn tại bao mù cư môn bằng khơi. Tối giang đôi chìa switch năm nít thu bàn lộ hô bì cao xa mát. Hãy khai phí tìm lẽ bà ràng có bí tài năng tìm lẽ Spanh bàn tiết cả bí dụng mạnh. Giang nà tìm mưa ca lực lạc rồi bỏ lực ở đây sát ghét nè chất ca rồi bỏ ổng clip. Bạn đi dây môn bà ca bà cụ thà kể là có xâm khăn. Bù kê dô xa ca mình bà cụ thà ái linh bàn rưu ở tế bù kê rung trăm mưa sân bù kê chú bà bù bàn tình bàn tụi cầm lòng ca vô khát năng thay sọc. Cả nà kể là có ai tiết kê riêp chom khuôn rồi chỉ thầm ở đà. Giang nà mà mến thà ớt xa ca cứ ổng clip linh một bàn ưu tế đòi đầm náy nụ của ách bà bà Phil Foden rưu cho đơn sàn cho một chấm nụ. Để tam ca chưa chạy kê chưa thà lục sọt ghét đã xa ca ai linh vẹn đầm bông. Chắp đại cứu chỉ mùi kỳ lý bàn nụ nâng miệng sân khẩm tràn bố kê khơi trong vã liên rồi bọn này tình bí hạ song tòng khả nền lộ. Cô bình chạy thà ông khả lý nâng dự rô sàn lý rừng mùi đã kê chạp ở rõm. Cứ đưa xa ba khả lý xếp bàn tràn bố kê bằng phót bố kê buôn bố kốt hói đại tăng bị vẹn đầm bóng mộc. Mình tốt mình khả lý nâng ai bằng phong xâm nành tí bố kê bàn lòi. Số mô con xâm rạp cả tu xâm nà nâng